បាទជំរាបសួរបងប្អូនណាអូនបរិញ្ញាបត្រមកលេងនៅសាលារៀននេះហើយទេប៉ាហើយយ៉ាដួលយ៉ាដួលកូនយ៉ាដួលជួយតាមទាំងមកអូនទីមើលអោះតាប៉ាជួយតបតាប៉ាតបជឿអត់ដល់ទេតាដល់តាអោះអាយ៉ាហើយលើកជើងមើលអាយ៉ាឈឺណាស់ប្រាំងហ៎គេប្រាំងនេះមកឡើងនេះវិញមើលឡើងមួយទៀតមើលអចំមកមកកាន់ឲ្យប៉ាអាយ៉ាមកចំមកដល់ហើយអានោះដល់ហើយមកដាក់ជើងមកអានោះទៀតទៀតតាំងនេះហ៎ឡើងមើលអាយ៉ាចាចាដួលដាក់ជើងម៉ាត្រង់សិនមើលឈើចំកដាលឈើចំកដាលជើងម៉ាគេឡើងមកឈើចំជើងកដាលនេះចំកដាលនេះហើយឈើគេផៃឡើយមែនឈើចំកដាលអឺហ៎ឡើងមើលតិចអូនកាន់ទៅមកទៅកាន់អានោះអើកាន់ឡើងលើកាន់មកអូនទៅកាន់អាលើជាប់ទៅទៀតដួលទៅណាកាន់ឲ្យជាប់ប្រឹងហ៎អើយទៅលើកមើលហោប៉ាហោលើកជើងប៉ាដកជើងម៉ាចាញ់ទៅលើកទៅរួចចាំចាំប្លែងដៃមកធ្លាក់មកក្រមអឺហោយកមើលប៉ាយកអានេះចាញ់ឈប់ហ៎អាយ៉ាអូខ្លាំងតែហោប្រឹងឡើងលើមើលប្រឹងលើកឡើងលើមកអើកុំតោជាប់អូខ្លាំងហ៎អាទៀបសិនដាក់អាទៀបសិនគេហាត់អាទៀបសិនហ៎អើគាត់មីអានេះហ៊ឹមតុកតាគាត់មីអានេះតុកតាគាត់មីអូស្គាល់តុកតាគាត់មីគាត់មីបាទស្គាល់ហើយអាហ្នឹងអាបាឈឺចឹងអាហ្នឹងហៅគាត់មីគាត់មីអឡាងនេះទៀតមើលតោងទៀតមើលតោងប្រងប្រងយកសាច់ដុំអាហ្នឹងគេហាត់យកសាច់ដុំណែអើមើដាក់មើឡើងសាច់ដុំហ្នឹងប្រឹងប្រឹងហាត់ទៀតហេកាន់ជប់ដៃជាប់គេធ្វើដៃរឹងបែរមុខមកនេះមើអឺហ៎អឺអាវងឡើងលើអឺទាញចង់ទាញឡើងលើ2 3ដងមើឲ្យឡើងសាច់ដុំអឺហ៎ឈឺដៃឈឺដៃបាទតាក់ដៃពេកគេហាត់ម្ដងទីម្ដងទីយូយូឡើងសាច់ដុំហើយទប់ឲ្យជាប់យកធ្លាក់ដៃកាន់ឲ្យជាប់ហ៎វាតាក់ដៃអូនតាក់ដៃអូនតាក់ជូរឲ្យស្ងួតទៅអទប់ឲ្យជាប់ហ៎កាន់កាន់ឲ្យជាប់អានេះអានេះគឺកាន់ឲ្យជាប់គឺកាន់អញ្ចឹងឲ្យជាប់ហ៎គឺកាន់ចង់ឲ្យជាប់គឺលើកខ្លួនគេឲ្យរួចមានណាលេងមួយហ៎អត់មានណាមកអស់គេចាញ់ទៅទៅទៀតអស់ហើយជួយជួយបាក់បាក់កែនេះវាញន់ទេតោះតលេងឡានវិញហ៎អត់ទេណែអូនបរិញ្ញាបត្រមកលេងសាលារៀនស្មានេះគេចាញ់ពីរៀនអស់ហើយមកទៅមើលសាលាហ៎មកទៅមើលក្នុងសាលាតិចមើលទៅមើលនោះដើរតាមផ្លូវគេហ៎ដល់ញ៉ៅតាមផ្លូវណាកន្លែងគេដើរតាមហ្នឹងដើរតាមផ្លូវហ្នឹងបានជាប់ជើងអ
នោះគេបើកទ្វារមួយនោះនោះហ្នឹងខាងលើមែនអស់នោះតាតែវាយខ្មោចអូតាំងតែវាយអត់ចាស់ចាស់អឺមកតគេចាញ់គេរៀនណាបាញ់គេឡើងអូនដល់តាមក្រោយមករៀនហ្នឹងអ្ហាអូនតាមក្រោយមករៀនហ្នឹងអ្នកគ្រូសែណែក្តារធានគេអ្ហាអូនគួយតប់មើលហ៎ណអូនរឿនគួយតប់ហ៎អានេះឡើងចេះតាក់តាំងលើនេះហ៎អានតាមប៉ាហ៎ប៉ាថាចាំអានតាមប៉ាណាប៉ាធ្វើគ្រូបរៀនហ៎នេះមើលមើលនេះអស្ចារ្យនេះអានេះគេថាម៉េចហ៎អានតាមប៉ាភាសាខ្មែរថាភាសាខ្មែរភាសាខ្មែរមេរៀនទី70មេរៀនទី70នេះហ៎ផ្ញើជើងផ្ញើជើងខោជើងចខោជើងធើខោជើងញើខោជើងខោជើងញើខោជើងញើខោជើងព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 ើអានេះខោជើងនើអាហ្នឹងខោជើងនើជើងនើអឺអានេះសអីសអីនេះនេះសអីសខោអូនរៀនណាអឺយកមកគេហើយអូមកគេហើយគេឈុតអីអូតាយាយនោះហ៎អូអានោះមិនតាយាយទេសម្ដេចអើតាឈើនឹងសម្ដេចអើសម្ដេចតាតាតាអឺតាគុំមែនសម្ដេចតាមែនសម្ដេចតាអ្នកគ្រូទេសម្ដេចតាយើងទាំងអស់គ្នាហ្នឹងណាអូនរឹងថាតាយាយតាពិតសម្ដេចតាសម្ដេចយាយតាយើងនោះអាយុអូខេអាយកូនស្នេហ៍ញ៉ាំអាពូទៀងអូពេលមកកពស់មើលមកកពស់មើលអូសាលាគេមានមកកពស់មើលអូកពស់ណាអញពស់នេះហ៎ពស់នេះពស់ហើយពស់នេះអូមើលអានោះរូបអីសត្វកវែងមើលអូនអូន1ម៉ែត្រអានេះ1ម៉ែត្រមកតាក់មើលអូនអូននេះមើលអូនអូនឈើស្ងៀមនេះអូនត្រឹមខ្ពស់នេះត្រឹមនេះមើលមើលឈើឈើមើលត្រឹមហ្នឹងមែនអឺមើលមើលឈើមើលឈើមើលប៉ាវ៉ោះហ្នឹងមែនអឺឈើមើលឈើស្មើជើងឈើឲ្យស្មើអឺហោះឈើមើល1ម៉ែត្រមកទឹក5ហ៊ុននេះញីអូនត្រឹមនេះមើលកុំហ្នឹងមែនអឺអូនឈើមើលប៉ាថតសិនឈើមើលនេះទុកឲ្យម៉ាក់មើល1ម៉ែត្រមកទឹក5ហ៊ុន
ណែមានចង្ហាន់អីត្រឹមត្រូវទៀតដល់សាលារៀនណាសិតចង្ហាន់តាហ៎អសូរគេរៀនតោះយើងទៅវិញចាញ់រៀនបាយបាយបងប្អូនបាយបាយ